ុំពឹងលោកគុណដើម្បីអស់មិនទៅសងសែងក្នុងចិត្តខ្ញុំតាធ្លាប់មានលោកយាយលោកតាជាអ្នកធ្វើបន់តាពីទូចមកខ្ញុំកាលាធ្លាប់តែទៅបន់មួយឆ្នាំម្ដងដូចជាបន់កឋិនបន់អីអញ្ចឹងព្រោះលោកយាយលោកតាគាត់រៀបចំហើយសម័យនោះខ្ញុំកាលាមិនដែលឃើញសកម្មភាពលោកយ៉ាងម៉េចយ៉ាងម៉ាយទេប៉ុន្តែសម័យនេះខុសពីសម័យនោះព្រោះសម័យ Facebook មានច្រើនព័ត៌មានដែលគុណមានសារិកាមុននឹងដូចរឿងពោតរឿងអីអញ្ចឹងប៉ុន្តែមានច្រើនខ្ញុំកាលានៅតែឆ្ងល់មិនមានមន្ទិលមិនដឹងថារូបភាពនោះសំឡេងនោះដែលគេបង្ហោះតាម Facebook ហ្នឹងវាពិតឬក៏វាមិនពិតព្រោះមិនថាខ្ញុំកាលាមិនថាប្រគុណយើងចិត្តតែមានរបស់ទំនើបប្រើដូចគ្នាខ្ញុំកាលាអាចមើលឃើញអ្វីដែលខ្ញុំកាលាឃើញហ្នឹងអញ្ចឹងខ្ញុំកាលាគិតថាប្រសងឬអ្នកដតីទាំងអស់ហ្នឹងក៏បានឃើញដូចខ្ញុំកាលាដែរតើការដែលយើងមានសំភារៈនិយមអញ្ចឹងជាខ្ញុំកាលាដែរជាមិនមែនអ្នកបួសរៀនហ្នឹងវាគិតថាវាមិនគួរវាមិនសមវាមិនអប៉ុន្តែនៅតែឆ្ងល់ថាជាពិសេសរឿងជាមួយប្រសងហ្នឹងហ្មងតើរឿងនោះវាពិតមែនឬក៏គេគ្រាន់តែបរិហាគេដើម្បីឲ្យខូចពុទ្ធសាសនាឬយ៉ាងម៉េចទៅគុណបើគេសួរពិតឬមិនពិតហ្នឹងចិនគេឆ្លើយថាពិតដូចមិនពិតមិនពិតដូចពិតហើយមានន័យថាម៉េចEverything come and then gone. ថ្មមិនបដិសេធថាមិនពិតទេ វាមានរឿងពិតច្រើនជាងអ្វីដែលយើងមើលឃើញទៅទៀត ឯមានឯចម្លែកបើវាពិតវាល្មិច ព្រោះលោកមានស្អី ដោះទៅស្បង់ចេញទៅស្អីគេយើងបានញាតញោមក៏ជាគិតថាបួសជាលោកហើយនៅតែផ្ដេសផ្ដាសហាឥឡូវញាតញោមចង់ដឹងថាបួសហើយមិនផ្ដេសផ្ដាសពាក់ជីវរអស់គ្នាមើលមិនជីវរហ្នឹងវាជារបស់ទឹកធ្វើឲ្យលោកលែងផ្ដេសផ្ដាសឯណាបើសិនតែគ្រាន់តែបួសហើយលែងផ្ដេសផ្ដាសមិនអាចមានវិន័យណានេះខុសនេះធ្វើអញ្ចេះខុសអញ្ចេះធ្វើអញ្ចេះមកពីវានៅតែធ្វើខុសធម្មតានោះណាលោកហើយប្រុសហ្នឹងវាមានស្អីខុសគ្នាជាឆ្ងល់មែនថាវាកើតរឿងអញ្ចឹងដោយសារមានបោះទំនើបទេអាអត់ទំនើបក៏មិនដូចអញ្ចឹងកាលសម័យទុំនោះល្មិចអីណានេះនឹងផ្លាថ្លែងពីស្នេហាទុំនៅស្រុកត្បូងឃុំដែនដីស្រែឡើងលបកូនគេមិនខ្លាចម៉ែនាងទៀវស្រូវត្រូវស្នេហ៍ស្និទ្ធមេត្រីពីខ្ញុំកណ្ដាលមិនច្បាស់ឬមិនបានពីប៉ះពាល់ផ្លូវចិត្តឯកូនហ្នឹងហ្នឹងហើយហ្នឹងមកពីចិត្តយើងហ្នឹងដែរចង់ដឹងរឿងលោកញាតិយំថាលោកឥឡូវមិនដូចលោកសម័យដើមអាត្មាថាសម័យណាឥឡូវចង់ដឹងលោកខលសម័យព្រះឯងចង់ដឹងឯងបើកមើលបៃដកភាក1ភាក2កន្លែងថាអាត្មាមិនហ៊ាននិយាយឡើយខូចជាងអាត្មាឆ្ងាយណាស់មែនណាបើលោកសម័យនោះមិនខូចទេគ្មានវិន័យហាមមកដល់រាល់ថ្ងៃនឹងទេរាល់វិន័យដែលហាមនឹងសុទ្ធតែមានលោកធ្វើខូចវិន័យកើតក្រោយការធ្វើខុសច្បាប់វាកើតក្រោយចោលបើនិយាយពាក់ព័ន្ធនឹងនារីនារីវិញអាត្មាចេះតែនឹកគិតថាអីក៏ខូចហួសពីអាត្មាគិតឃើញទៅទៀតណាលោកសម័យព្រះណាហើយញាតិញោមថាលោកពីដើមមិនដូចឥឡូវទេកុំទៅអត់ Facebook ទេនឹងមកចាស់ចាស់ត្រឡប់រៀនដឹងហ្នឹងហើយប៉ិនក្រាន់ថាផ្អើលពេលផ្អើលលោកធ្វើខុសធ្វើអីហ្នឹងអ្នកផ្អើលនរណាគេគឺប្រថុតជន
ចំណែកអរិយបុគ្គលលោកស្គាល់ឥទ្ធិពលកិលេសលោកគ្រាន់តែសង្វេគថាអូណូកិលេសហ្នឹងវាខ្លាំងអញ្ចឹងទោះបីជាបួសលោកហើយក៏ដោយតែប្រហែសវាអញ្ចឹងលោកគ្រាន់តែសង្វេតែអត់មានអីទៅធ្វើឲ្យលោកអស់សទ្ធាទេណាអត់ទេលោករិទ្ធតែមុតមមនៅក្នុងសច្ចធម៌ថាអ្នកកិលេសតែបដោយអត់បានអញ្ចឹងចំណែកបុថុជនទេតែចេះតែផ្អើលព្រោះអីព្រោះបុថុជននឹងមិនចេះសាងបុណ្យដោយខ្លួនឯងទុកបុណ្យនៅនឹងលោកទុកបុណ្យនៅនឹងលោកនឹងឲ្យផ្ញើបុណ្យលោកហ៎នងហើយមកពីយើងផ្ញើបុណ្យនឹងលោកលោកទៅទៅកន្លែងគេផ្ញើបុណ្យទៅដល់ដឹងថាលោកខូចអញអស់ហើយបុណ្យអញតាមពិតបុណ្យព្រះអង្គបង្រៀនពីកើតពីចិត្តរបស់យើងឯណាអញ្ចឹងអរិយបុគ្គលសម័យព្រះពេលលោកខូចនឹងខ្ទេចបុណ្យលោកអស់ហើយມັນខូចទេដូចពេលនាងចិញ្ចាទៅជេរព្រះអង្គអញ្ចឹងចិញ្ចាធ្វើរើល្បិចអានឹងថាល្បិចចោះទោះបីមែនទេក៏ដោយទៅវត្តញឹករហូតដល់ជេរព្រះអង្គថាឲ្យព្រះអង្គច្រអល់មុខព្រះអង្គថាម៉េចថាពាក្យគេនោះពាក្យគេសម្បើមណាច្រអល់មុខព្រះអង្គហើយអារុំឈើអញ្ចឹងណាតែយើសមណកោដំបបោមាត់ស្និទ្ធល្អណាស់ប៉កែនិយាយណាស់អ្នករឿងផ្សេងទៀតនោះក៏ប៉កែណាស់ដែរបានតាមពិតជាមនុស្សមិនទទួលខុសត្រូវធ្វើគេឲ្យមានផ្ទៃពោះហើយហើយខ្លួនឯងមកទេសនាធ្វើប្រងើយអត់ព្រមជួយមើលថែគោអីទេនេះបើថារវល់ទេសនាពេកមិនក៏ប្រាប់វិសាខាប្រាប់ណានាណន័យថាអឺមើលប្រពន្ធយើងផងអីចេះទៅអត់ខ្វល់នេះដល់ពេលនាងនឹងនិយាយចឹងបរិស័ទបែកជាពីរអរិយបុគ្គលលោកអញ្ញឹមលោកអញ្ញឹមលោកស្គាល់លោកស្គាល់បេះដូងពុទ្ធពិតប្រាកដពីព្រោះអីពីព្រោះលោកស្គាល់តួកិលេសហើយខ្លួនលោកក៏លះបង់កិលេសនោះបានព្រះអរិយបុគ្គលលោកសង្ឃឹមថាថ្ងៃនេះអញនឹងបានស្ដាប់នូវធម៌ដ៏អស្ចារ្យទៀតហើយក្រណនាងនឹងនិយាយចេញមកស្គាល់ដល់កលោតនាងនឹងគឺនាងនឹងមូលប្រកាច់ហ្មងដឹងច្បាស់គ្រប់គ្នាអត់បាច់ណាបកស្រាយហ្នឹងអរិយបុគ្គលចំណែកពុទ្ធជនចាប់ដើមសង្ស័យព្រះពុទ្ធអាយ៉ាឯងត្រឡប់គោរពព្រះអង្គយូរហើយដឹងអីមកចេះធ្វើឲ្យគេពោះធំអញ្ចឹងដែរឃើញទេសង្ស័យដល់ព្រះអង្គថាមនាលប្អូនស្រីរឿងនឹងមានតែតថាគតនឹងប្អូនស្រីទេដែលដឹងច្បាស់នាងថាបន្ថែមអើបើយើងធ្វើពីអ្នកអត់ណាដឹងលេងសត្វអញ្ចឹងតែលេងអញ្ចឹងញោមគិតថាម៉េចបុថុជននោះរត់ទៅអ៊ូនោះអរិយបុគ្គលលោកថាចិត្តបានស្ដាប់ធម៌ព្រោះពូដឹងច្បាស់ណាស់អាកិលេសត្រិកនឹងលោកលះអស់ហើយធ្វើតែសោតានោះនេះអាការប្រព្រឹត្តខុសក្នុងកាមអីលោកលះអស់ហើយនឹងហើយចុះមកប្រពុតអើកាលនឹងបានប្រអិនបានអីជួយណាមកកាត់ខ្សែអីហ្នឹងអានឹងបានប្រអិនជួយអាត្មាជាគិតទៅបើអាត្មាវិញដឹងបានព្រះអង្គណាជួយមានតែ DNA ទេមែនទេនឹងអាត្មាចង់បញ្ជាក់ទៅទៀតថាពុទ្ធសាសនានេះកាលណាបុគ្គលយល់ពីធម៌ពិតប្រាកដហើយមានតែសង្វេគនៅពេលដែលឃើញនរណាម្នាក់ធ្វើខុសហើយអាត្មាក៏ពងតែគិតថាតើញាតិញោមគិតថាលោកហ្នឹងល្មិចណាញាតិញោមថាបួសហើយនៅតែធ្វើអញ្ចឹងទៀតអាព្រះអង្គសម្ដែងបួសអាក្រក់មានដល់15នោះហ្នឹងបួសល្អមានតែ1ណាសម័យតាំងពីនោះមកណាបួសអក្រក់មាន5ស្អីគេ1ឧបកិលិកាបួសដើម្បីសុបាយព្រោះនៅផ្ទះជួនកាលអត់សូវបានសុបាយមកបួសជួបគ្នាលេងសុបាយពេញវត្តហើយមានតាំងពីកាលថាមានតាំងពីសម័យព្រះទី2ឧបចិនកាបួសសំទ្របអ្ហ៎ហ្នឹងហើយបួសសំទ្របបចិនកានឹងសំទ្របសំលុយសំកហើយមានតាំងពីកាលថាមានតាំងពីសម័យព្រះទី3ឧបជីវិកាបួសចិញ្ចឹមជីវិតនៅប្រសក់បាក់ហូស៊ីពេកមកបួសបាយស្រាប់ស្រួលសើបួសអក្រក់អាននោះមួយទៀត
ឧបមយហេកាបួសខ្ជិលរៀនហ្មងដេកត្រេលធូរវិន័យអីក៏មិនរៀនដែរខ្វះអីអញ្ចឹងមកកកុកបួសយកភាសាដល់ចាស់បន្តិចមានអាននិយាយស្ដាប់គេលោកតាចាស់ចាស់បាក់និយាយគ្នាចងងប់តាចាស់ចាស់ខ្លះទេណាមិនមែនទាំងអស់ទេហ្នឹងហើយអាហ្នឹងសិតតែចិងរៃចិងរៃពុទ្ធសាសនាណា5ហ្នឹងអើ4មួយទៀតឧបតូសកាបួសបតូសហ្មងហើយនៅក្នុងពុទ្ធសាសនាយើងនេះគេងាយបតូសបានណាឧទាហរណ៍ថាទៅបួសទៅសុំច្បាប់ឲ្យស្រួលទៅបួសឲ្យត្រឹមត្រូវទៅតាមតែច្បាប់ទៅ2 3ឆ្នាំបកើតរឿងមួយទៅមិនស្រួលថតចុះកសែតព្រៀតបើដូចនៅថៃអ៊ីស្លាមម្នាក់នោះក៏ទៅបួសអីណែនេះទៅប្រព្រឹត្តអីខុសជាមួយស្រីមួយអីចឹងទៅក្រោយមកបានគេដឹងថាអ៊ីស្លាមប៉ុន្តែហ្នឹងយើងមិនបាច់ចោទគេទេមិនបាច់ថាគេមកមានចេតនាអញ្ចឹងអាបួសមែនទេអត់មានចេតនាអីក៏ដោយតែប្រហែលគឺប្រហោងហើយមានកិលេសនោះអាត្មាសារភាពនេះអាត្មារាល់ថ្ងៃនេះណារាល់ថ្ងៃនេះណាឧទាហរណ៍ទេគេឲ្យអាត្មានៅជាមួយនារីកំមុំដ៏ស្រស់ស្អាតម្នាក់តែ2នាក់នៅក្នុងកតុបតាមាទិត្យនឹងគិតថាម៉េចទេនោះបាក់ណាឧទាហរណ៍តែពីអ្នកឲ្យនៅមហាទិតណាឲ្យនៅងើបឡើងឃើញមុខគ្នាដើរឃើញមុខគ្នាអង្គុយឃើញមុខគ្នាដេកឃើញមុខគ្នាដឹងបរិកម្មធម៌នឹងត្រូវអត់នឹងខ្លួនឯងមកអត់ទុកចិត្តខ្លួនឯងមិនហ្នឹងចិត្តហ្នឹងនៅតែប្រុសហ្នឹងយល់ទេណាដឹងដឹងហើយលោកទេវសូនញ៉ែអីចឹងទៅគួចចិត្តគួចចិត្តលោកហ្នឹងហើយវានោះមានលឹះហ្នឹងទៀតទុំដឹងមិនហ្នឹងមិនតន់ដឹងឬឥឡូវអាត្មានិយាយដើមលោកសម័យព្រះចង់ស្ដាប់ទេចង់ស្ដាប់ទេរឿងខ្លីៗមានពិខុមួយអង្គលោកបានបាត់មកឆាន់ហើយអត់ទឹកឆាន់នៅក្បែរវត្តហ្នឹងមានកមុំចាស់ម្នាក់ទៅឈោមុខផ្ទះគេហ្នឹងគេសួរមានការអីអត់ទឹកឆាន់អូគេប្រគេនទឹកគេបវរណាថាលោកម្ចាស់បើអត់មានទឹកឆាន់ស្អែកមកនឹងទៀតមកនារីកមុំចាស់មួយណានឹងលោកសម័យព្រះហ្នឹងវត្តព្រះនៅមកដល់ពេលស្អែកឡើងចិត្តមកមកមកលោកបានគេបវរណាចឹងខ្ជិលដងទឹកដាក់ពីងមកឆាន់ហើយមកឆាន់ទឹកផ្ទះគេឆាន់ហើយមកឆាន់ទឹកផ្ទះគេដល់ឈោះខាងក្រៅយូរពេកហ្នឹងលោកម្ចាស់ឈោះខាងក្រៅអត់តំណងមុនគង់លើរៀននេះមករៀនមុខផ្ទះហ្នឹងដល់ក្រោយមកគេថាក្រៅចឹងដូចមិនតំណងមុនចូលផ្ទះហើយកុំម្ចាស់គេនៅតែឯងដល់បានចូលផ្ទះគេរៃរាប់ណាលោកបងមើលក្នុងផ្ទះរបស់របស់មានទាំងអបានខ្វះតែមួយខ្វះអីខ្វះអ្នកថែខ្វះអ្នកជួយមើលថែឬប៉ុណ្ណឹងមកមកដេកគិតពិចារណាពាក្យគេមានន័យថាម៉េចណាអូគេស្រឡាញ់អញតែបល់យោដល់តែអញ្ចឹងទៅវាជាប់ធ្លាក់ក្នុងអន្លង់ស្នេហ៍ចិត្តលោកសង្ឃនេះញាតិញោមត្រូវដឹងថាឆាប់ធ្លាក់ក្នុងអន្លង់ស្នេហ៍ជាងបរោះខាងក្រៅអាត្មាប្រាប់អាតកំបាំងមួយយីមិនក៏អញ្ចឹងប្រៀបធៀបតកោដឹងហើយកោដែលគេប្រហូតកលោះលែងវាដើរស៊ីប៉ាតណាប៉ាតណីស្មៅមួមួវាអត់ស៊ីទេណាតែបើគោគេបង្ខាំងទុកនៅក្នុងក្រោលចេញម្ដងស្មើមិនក៏ស៊ីដែរចឹងហើយបានអ្នកបួសយូរបានតែពន់ម៉ាយហ្នឹងណាមិនសាច់មិនយំអីទេវាជាការពិតអញ្ចឹងចំណាំមើលអញ្ចឹងតែល្មមមុំបានហើយអីដល់អ្នកដើរលះហេតុលោតលះលោតមុំមុំគេមិនយកអ
មែនមកពីគេទេចិត្តនឹងដដែលអញ្ចឹងហើយបានជាព្រះអង្គមានវិន័យថាកុំឲ្យនៅក្នុងទីស្ងាត់តែពីរនាក់ជាមួយស្ត្រីអីអញ្ចឹងណាមកពីអីបានដាក់វិន័យហ្នឹងព្រះអង្គដឹងថាអាចិត្តហ្នឹងវានៅតែចរន្តឆក់ដដែលហ្នឹងអានេះគ្មានជារនាំងការពារស្អីបានទេណាសំងនឹងអត់មានអធិបុលអីទេហើយញាតខ្ញុំឲ្យទៅលើញាតខ្ញុំណាអញស្ងល់បួសលោកនៅតែប្រទេសផ្ដាស់ទៀតតែចង់អាសោចិត្តដូចឆឹងកានគាត់ថាម៉េចវីវនឹងពុះវេកតិចថាបានដេកភ្នោឃើញក្បាលខ្ញុំកោកំតន់ឲ្យពិន្ទុវានៅទាំងអស់ហ៎តាញាតញោមខ្លះឆ្ងល់ដល់ប៉ុណ្ណេះញោមមួយនៅមែលប៊ននៅតាមសួរញោមស្រីទៀតញោមស្រីនិយាយមើលគាត់ឆ្ងល់ថាហីឮថាលោកពេលបួសកាត់មែនណាកាត់ថ្វាយព្រះអីសម័យហ្នឹងនៅឆ្ងល់អញ្ចឹងញាតញោមថាអូញាតញោមហើយចាំឃើញអ្នកសឹកយកប្រពន្ធទេអីញោមម្នាក់គាត់សួរថាកាត់មែនគាត់សួរស្មាទៀតណាស្មាថាកាត់មែនតាកាត់កញ្ចក់កាត់កោសអីអត់ប៉ុន្តែស្អីទៀតមិនកាត់ទេអាស្មាចង់និយាយឲ្យដឹងការពិតដោយរៀងលេងសើចតិចប៉ុន្តែគាត់ថាអស់ញាតញោមដឹងថាកម្រិតចិត្តលោកជាពុទ្ធជនដោយតាគេដោយតាឯងចឹងអត់សំរួមគឺមិនខ្លាំងអីទេអាត្មាជាមួយនារីនារីហ្នឹងខ្លាំងតែប៉ុណ្ណេះខ្លាំងត្រឹងមិននិយាយរាល់តែប៉ុណ្ណឹងឯងបើខ្លាំងហ្នឹងនិយាយរាល់ញឹកបន្តិចហ្នឹងនឹកគេដែរហ្នឹងនិយាយត្រង់ហើយហ្នឹងដឹងនិយាយថាម៉េចទៀតអូនិយាយឲ្យដឹងការពិតឲ្យអស់ឲ្យញាតញោមប្រយ័ត្នខ្លួនហ្នឹងហើយព្រោះនៅពេលដែលព្រះអង្គចិត្តបរិណពានអានន្តសួរព្រះអង្គថាម៉េចសួរថាមនីអបបពុតព្រះអង្គដូចចម្រើនតើភិក្ខុសង្ឃនេះគប្បីមានអរិយាប័ត្របែបណាចំពោះមេតក្រៀមមេតក្រៀមគឺស្រីស្រីហ្នឹងណាព្រះអង្គថាមនីលអានន្តបើអាចកុំមើលមុខស្រីស្រីហ្នឹងណាលោកថាបើអាចព្រះអង្គថាបើអាចកុំមើលមុខអានន្តសួរទៀតថាបើពិតព្រះអង្គដែរចម្រើនចុះបើជ្រុលជាមើលហើយបើជ្រុលជាមើលដូចយើងនិយាយគ្នាមិនមើលជាងកាលជាធម្មតាមិនមែនចង់មើលគេទេប៉ុន្តែពេលយើងនិយាយយើងមើលវាមើលទៅវាចំអញ្ចឹងទៅណាបានព្រះអង្គថាបើជ្រុលជាមើលហើយបើអាចកុំនិយាយរោអញ្ចឹងអាម៉េចបានព្រះអង្គដាក់ខនឹងមកព្រះអង្គដឹងថាចិត្តនឹងវាសាមញ្ញអញ្ចឹងតែមើលយូរយូរវាឆក់យល់ទេសាមញ្ញតើអីអានន្តសួរទៅជប់បើជ្រុលយើងនិយាយរកចុះបើយើងស្គាល់គ្នាមិននិយាយរកគ្នាខ្លះព្រះអង្គថាបើបានជានិយាយរកចូលតាំងសតិឲ្យមាំតាំងសតិបៀបម៉េចពួកពេលខ្លះយើងចាំបាច់ត្រូវនិយាយមិនអត់និយាយខុសទេតាំងសតិនឹងថាបើស្ត្រីនឹងអាយុប្រហែលយើងឲ្យយើងគិតថាដូចជាបងប្អូនភ្លោះទៅបើអាយុបងយើងឲ្យដូចជាបងស្រីទៅបើអាយុចាស់ឲ្យដូចជាម្ដាយយើងទៅបើអាយុប្អូនឲ្យដូចជាប្អូនស្រីទៅបើអាយុជាទៀបមែនទេឲ្យដូចកូនស្រីយើងទៅតាំងចិត្តអញ្ចឹងមានសតិអញ្ចឹងព្រោះប្រហែលមិនបានទេអញ្ចឹងអាត្មាឆ្ងល់ដែរអាកិលេសនេះយ៉ាប់មើលអាត្មានៅមួយប្អូនថ្មរាល់ថ្ងៃអត់ដែរស្រឡាញ់វាក្នុងនៃខលសោះប៉ុន្តែមួយនារីផ្សេងកើតទេនិយាយត្រង់អញ្ចឹងបាននឹកឃើញឆ្លោះបញ្ចាំងទៅរឿងពាក្យព្រះអង្គថាហ្នឹងអូមែនសតិតកានេះយើងទឹកថានេះបងអូនអញនេះម្ដាយអញវាអត់មានចិត្តខលយល់យល់ឥឡូវយល់បេះដូងលោកណាថាធម្មតាតើអាត្មានឹកឃើញកាលនោះណែនបន្តិចវាខូចដែរវាមកវិញ្ញាតញោមនឹងដែរអ្នកទៅពីអាមេរិកនិយាយពីស្លៀកនឹងចេះឆែកមិនចេះហើយអានឹងថ្មខ្លួនឯងណាខលណាមិនមែនថាគេខូចទេខលចិត្តនឹងវាខលអញ្ចឹងហើយកោអាវគេវាតលាយចេះ
ដល់ពេលអង្គុយបាត់ជើងទៅអាដៃមួយខ្ទប់អានេះអាដៃមួយអញ្ចឹងហើយដល់ពេលថ្វាយអង្គុំទៅវាបាត់អាក្រោមវាចេញឲ្យលើហើយថ្វាយអង្គុយទៅអានឹងប្រាប់អស់ហើយវាចង់ដឹងតែដូចវាមិនខិលអីទេប៉ុន្តែដល់វាឃើញដឹកវាឃើញដូចប្រឆិតចឹងជាប់ចង់ដឹងថាស្អីគេពួកមនុស្សយើងអាគេលាក់ឲ្យវាចិត្តតិចនោះចង់ដឹងណាអានោះប៉ុន្តែដល់ពេលឃើញមនុស្សស្រាតទាំងអស់មកអាត្មាមានហ៊ានមើលណាអាត្មាដើរទៅរៀនឃើញនារីគាត់លបសតិណាស្រាតដើរក្បែរមានឯករាជ្យហ៎គាត់នៅកូលេចផាំងទៅលែងហ៊ានមើលរហូតដល់គេបើកអស់ចឹងមានហ៊ានមើលណាប៉ុន្តែគេធ្វើប្រឆិតនោះចេះតែចង់ដឹងអាត្មានិយាយនឹងនិយាយឲ្យដឹងថាវាធម្មតាទេអញ្ចឹងបាននៅពេលដែលលោកណាធ្វើខុសស្អីស្អីអាត្មាវាអត់មានស្អីប្លែកក្នុងចិត្តផងពួកយើងថ្លឹងកលាស់មាននៅក្នុងចិត្តយើងនៅក្នុងចិត្តនេះតាមមិនប្រយ័ត្នគឺវាតែងតែប្រហោងហើយរឿងពិខុផ្សេងទៀតដែលស្រឡាញ់គេចង់សឹកអីហ្នឹងដល់ពេលជួបព្រះអង្គថាទៅនិយាយអីវិខុឯងសំបារមីប៉ុណ្ណឹងសូមបីមហាបរោះចម្រើនឈានរហូតដល់រងប់នៅកាមឆន្ទៈព្យាបាទៈដោយអំណាចឈានទៅទៀតព្រះអង្គលះបង់រាជសម្បត្តិលះបង់ទ្រព្យសម្បត្តិអីអីទៅបួសនៅក្នុងព្រៃស្លៀកទៅសំពត់ស្លឹកឈើទៅបកសបកឈើនៅពេលដែលព្រះរាជានិមន្តមកឆាន់លោកហោះមកតាមអាកាសទៀតទៅចិត្តនឹងស្អាតប៉ុណ្ណាដែលអាចហោះរួចស្អាតខ្លាំងណាស់បានឈានណានាងមុទុលក្ខណាទេវីនឹងនៅលើប្រាសាទហ៎ប៉ិនស្លៀកវាមិនសូវប្រយ័ត្នហ៎គាត់នៅលឺភ្លេបផ្លាប់ផ្លាសពុតសបកឈើលោកតែមកតាមអាកាសលោកអ៊ូលោកម្ចាស់មកស្ទុះទៅរបូតអស់ដល់របូតអស់លោកនោះឃើញអារម្មណ៍ឈាននឹងមានប្រកាសទៀតណាឃើញតែនាងនឹងរហូតធ្លាក់មកមានហោះទៀតកើតណាដែលលើតបោះដាច់ឈានអត់អានឹងប្រហែលការពពុតបារមីរອບអសង្ខ័យនៅតែចាញ់ដៃកុំខ្លាំងបើមិនប្រយ័ត្នវាគ្មានអីខ្លាំងទេទៅសុំមានឆាន់ណាទៅវិញមកហោះទៅវិញដើរលហាមអត់ឆាន់បាយឆាន់អីណាតាបោះហ្នឹងដល់វាកើតទុកចឹងទៅពរាជាឲ្យគេសួរនំអត់ហ៊ានឆ្លើយចុះបើស្រឡាញ់ប្រពន្ធស្ដាច់ហ៎ណាសួរស្ដាច់សួរថាមើលចង់បានអីចង់មែនហ្នឹងណាបើវាពិបាកនិយាយមកស្អីក៏ឲ្យបានដែរទៅនិយាយត្រង់ចង់បានប្រពន្ធព្រះអង្គហ្នឹងស្ដាច់ឲ្យរឿងប៉ុណ្ណឹងសោះឲ្យមកប៉ុន្តែឲ្យដាក់សញ្ញាជាមួយនាងហ្នឹងថាលោកម្ចាស់យើងនៅតែល្អលោកជឿជាក់ថាមនុស្សល្អមិនព្រោះមនុស្សត្រង់ដាច់ឈានមែនស្រឡាញ់មែនប៉ុនសួរថាចង់បានអីប្រាប់ត្រង់នេះមនុស្សយើងខ្លះនៅកលិចកលុចតែនេះនិយាយត្រង់ឲ្យទៅប្រាប់នាងអូនឯងធ្វើម៉េចជួយដាស់សតិស្មារតីលោកឲ្យបានដល់ពេលទៅឲ្យទៅប្រពន្ធអត់ឲ្យអីយកបួសយូរឲ្យមានស្អីដល់អត់កលែងដេកនាងថាឥឡូវយើងទៅនៅឯណាបានទៅពឹងស្ដាច់សុំកលែងនៅស្ដាច់ឲ្យយកទៅអាផ្ទះអត់អញ្ចឹងអត់ក្រេអត់អីទៅដល់អត់ក្រេអត់អីប្រើឲ្យទៅរកស្អីធ្វើក្រេខ្វះនេះប្រើទៅរកខ្វះនេះប្រើទៅរកគាត់ទៅមួយថ្ងៃនឹងដើរទៅដើរបើដើរទៅដល់មកបាច់ញើសលហាមដល់តែគ្រប់ហើយគិតថាគេបានស្និទ្ធស្នាលហើយណានឹងបានក្រេបានអីហើយឡើងទៅលើក្រេជាមួយគ្នានឹងគិតថាបានស្និទ្ធស្នាលនាងមុទុលក្ខណានឹងអង្គុយពេនភ្នែនទល់មុខគ្នាអញ្ចឹងចាប់ស្មាតាបោះនឹងឲ្យយកក្បាលទួលក្បាលនឹងរុនតាអើយតាបោះតាអើយតាបោះគុណធម៌របស់លោកតាតូនណាអស់ហើយមិនមកលះហិមលះហាមអញ្ចឹងថាដើម្បីដាស់តឿនស្មារតីអញ្ចឹងលោកភ្ញាក់ថាអូអញ្ញាយលះបងទ្របសម្បត្តិពីណេពីណាមកលះហាមដោយសារតែរឿងហ្នឹងពេលឡើងចង់ឡើងអីអស់ទៅយោមហេសីហ្នឹងទៅឲ្យព្រះរាជាវិញជិលឃ្លានដល់ឲ្យវិញទៅព្រះរាជាជ្រះថ្លាមែនតើជ្រះថ្លាទៀតជ្រះថ្លាលោកម្ចាស់អញ
nếu ta chỉ mình đốt trọng bán tôi này dây cho môi lô tha bỏ bớt lô mà cha nhóm cần ná nếu ta chưa chết lơ lô mà cha bảo lô mà cha prăng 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 bắt tên tích ai recover à côn đồ thôi nó bảo quên bàn đấy chẳng tới lúc cô chìm rán chiên đâu nắng ban sầm rán chiên mình hãy có tới bây hay mà bên là chốc màu lại bị bạc tiền cái này nó khăng nó nhen nhóm tập bỏ phong cùng đặt chiên hay chưa từng rồi mà tham nè này dù đại hay nữa ắt mà không vậy nó vậy ở nhiệt nhóm khơi lô cứ chia riêng sầm mạnh còn tại đôi nhẹ nhiên tham nam cùng phong để bảo chi chiếm đặt tiền muốn toàn đặt tiền vì nó tự nhiên chẳng ảnh tập hai nhiên lơ đảo vô lắm vô lắm nè này chẳng công bà hai công bà hai thằng oan cái này không nè này giờ mình tham mình phải ôn sợi sợi tham sao trong ai tự vật đấy phượt bạp chật lố bờ tự đạp thôi anh chẳng từ và đặt tự ai cả chôn tự tam cột tam ấy nó mang đây phải ôn tự thế vô vô vượt mà lố đánh mặt đắng nàng ơi vậy bà ơi phần riêng lúc sau mai bia khăn nhang bạch nhang nhom chẳng đăng bạc mơ bảy đỏ tì mùi tới mến rồi đấy tì mùi tới lúc khăn nhang bạch lúc khác mình men khăn sầm rap tâm mình nước say nó men chỉ vượt nè mọi ngọc hay có tàu bờ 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 đấy lúc sau mai bia luôn anh đừng giờ từ lúc khôi thế nè lúc lo chả anh phần miền lúc khôi chẳng đây phụ cha bậc kỳ phụ ấy nữa khác mọi say khác ngọc lui oh mà chỉ hiền ấy tàu lui tiết khá đốt lăng tích nó sao tập xuống ấy tập mồ xuống hay tập bộ bị lơ tiết hàng lúc sớm ai phải hà lỡ tập chóng một tu toát cái này đó à thầm em đó thật nặng ấy dàng hỏi cầm được ruột trầm trở đây alo tôi rồi sớm ai nè bọn sớm nay thật cổ sà la thòm mì ạ cổ sà la thòm mì áp chìa cà ta thòm mì vì bộ bật tư chi ạ tây ta thòm mía ạ nà kà ta thòm mía nâng bạch cho bà nà thòm mía xa mà thua ạ kỡ thua là ó vì ạ tây ta dàng mách bạch cho bọn chăng ạ nà cốt con chăng mình ấy lơ khá nè bồ ràn xa mây dậy ạ tí được phương chăng xa mây bếp phương có cái đâu ạ lô nít phương cần nơi ta cái đâu ta đài ta dô lô bì cầm rạch bè đôn lô nữ dô lạ chứ ba thanh nữ normal man thông mật đa nâng ngay mau bị cái mình práp cái chi là lẹ nâng ngay hai bón cứ trâu thưa nấu nóng chặt nâng ngay bây giờ phải nhau bón nấu lơ lốp bứt chỉ khoan hơi nấu bể nâng cứ thả bón anh vì nè ở hơi nồng hơi nâng à nâng vô là vô là nâng vô là chào bà chân phần nâng cho nó mong để chia ra nữa muốn bằng group bà chào sau mà nằm một tệ ni sau chỉ lộ chào